មេរៀនតេ28យ៉ាងតម្រត់មកចង្កោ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 មកចង្បោមកចង្កោមកចង្ខមកចង្សាមកចង្កោមកចង្អាមកចង្អាដំកាដំកាចាំកាចាំកាចាំងាយចាំងាយចាំងល់ចាំងល់កំចាប់កំចាប់កំចៃកំចៃដំបោសំបោដំបោសំបោដំបោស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 ំបាត់សំបាត់សំផោសំផោកំសានកំសានកំសាត់កំសាត់កំចាប់អត់ចាប់អត់មិនមានណាក៏ដែរកំត្រូវហ៎តកំចាត់កំសត់កំសត់កំសត់មកកំសត់កំចាត់កំសត់កំអត់កំអត់ចាំអានចាំអានសំអាតសំអាតឯងមេរៀនទី8មេរៀនទី8យើងរត់ថាលឹងតិចថាមួយចង្កោមួយចង្កោមួយចង្ងោមួយចង្ងោមួយចង្ចោមួយចង្ចោមួយចង្បោមួយចង្បោមួយចង្ផោមួយចង្ផោមួយចង្សោមួយចង្សោមួយចង្អោមួយចង្អោអើអានចង្កោចង្កោអូនណាចង្កោចង្ងាយចង្កាចង្កាចង្កាចង្ងាយចង្ងាយចោចង្ងោចង្ងល់ចង្ងល់កំចាត់កំចាប់កំចាប់កំចៃកំបោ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 កំបាត់កំបាត់កំបាត់សំផោសំផោមកណែសានកំសានកំសានកំសោកំសោកំអួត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 ចំអិនចំអិនចំអិនសំអាតសំអាតខំចាំយកមកចង្កោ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 លោកកូនឯងកំប្រាប់លោកកូនឯងចង្កោលោកកូនថាចង្ងាយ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 ចង្ងោចង្ងល់ចង្ងោបកបកចង់ចែកវិញគ្នាដល់មានគុណកំសាន្តកំសាន្តឯងយ៉ាប់ទៀតកំសាន្តយកវិញទៅកំសាន្តកំសាន្តហឺកោមកពូឆ្លាតអួនពូកោមកអួនចំអិនណែអានតាមគ្នានោះអានសំអាតសំអាតដល់ឆ្លងឆ្លងមិនដល់ទៅអានខ្ញុំកណាសូមប្រគេនបណ្ដាគុណម្ចាស់ព្រះអង្គពុកម៉ែបងប្អូនសិស្សានុសិស្សលោកគ្រូអ្នកគ្រូទាំងអស់ដែលបានតាមបានបានចូលទស្សនានេះសូមឲ្យជួបស្ដីសុខស្ដីចម្រើនដល់សេពតេមានបានក្នុងក្រុមឧស្សាហ៍បើស្រឡាញ់គ្រប់គ្រងអសរខ្មែរឲ្យដំណើរអសរខ្មែរលើកដំកើងដល់សាមណាសិស្សដែលលោកខិតខំសិក្សារៀនសូត្រនេះជួយសេជួយចិត្តសប្បាយរីករាយចុងក្រោយសូមប្រគេនបណ្ដាគុណម្ចាស់ព្រះអង្គពុកម៉ែបងប្អូនទាំងអស់ជួបតែសូមសុខសប្បាយចម្រើនសុខទាំងនេះសុខទាំងដាសុខទាំងឈុតសុខទាំងគួយចាប់តាំងពីពេលនេះតរៀងទៅខ្ញុំគណៈអាត្មាភិសូមក្រាបថ្វាយបង្គំលៀងសូមចម្រើនពោលី